មាននិមន្តនៅក្បែរខ្លួនលែងបារម្ភពីបញ្ហាជំងឺផ្សេងផ្សេងមានដូចជា stress ធុញថប់ផ្ដាសាយ allergy ខ្ញុំចូលចិត្ត imbus សម្រាប់សួរលោកញ៉ាបាទមានសួរលោកសុខសบายលោកញ៉ាបាទសុខសบายបាទជាកិត្តិយសណាស់ដែលលោកញ៉ាបានអនុញ្ញាតឲ្យខ្ញុំជាក្រុមទូរទស្សន៍ online TNM TV online បានមកជួបសម្ភាសន៍នៅលោកញ៉ាថ្ងៃនេះដើម្បីជជែកគ្នាអំពីជីវប្រវត្តិផ្ទាល់ខ្លួនរបស់លោកញ៉ាជាអាជីវកម្មហើយនឹងការចង់ឃើញសង្គមខ្មែរយើងរបស់លោកញ៉ាបច្ចុប្បន្នក៏ដូចជាទៅខាងមុខហើយលោកញ៉ាយល់ឃើញយ៉ាងម៉េចដែរបាទបន្ទាប់មកនេះខ្ញុំបាទសូមអនុញ្ញាតសួរលោកញ៉ាបងជួយទៅតិចខ្ញុំបាទសូមអនុញ្ញាតសួរនៅលោកញ៉ាក៏នៅឆ្នាំណាដែរហើយយើងសូមកំណើនៅខាងណាដែរបាទសូមបាទខ្ញុំបាទឈ្មោះហួតជាកើតនៅថ្ងៃទី13ខែ3ឆ្នាំ8កុដបាទមកដល់ពេលនេះអាយុ40ឆ្នាំហើយខ្ញុំបាទមានស្រុកកំណើតនៅភូមិសៃវ៉ាឃុំព្រៃផ្ដៅស្រុកព្រៃកបាក់ខេត្តតាកែវបាទតែក្នុងបងប្អូន4នាក់ស្រី2ប្រុស2បាទតាកតងទៅនឹងការរៀនសូត្រនៅចុងក្រោយគឺលោកញ៉ាបានសិក្សារៀនសូត្រខាងវិស័យអីដែរបាទបាទខ្ញុំបាទរៀននៅបញ្ចប់ផ្ដើមពីមហាវិទ្យាល័យគឺយើងរៀននៅសាកលវិទ្យាល័យជាតិគ្រប់គ្រងបច្ចុប្បន្នហ្នឹងគឺគេហៅសាកលវិទ្យាល័យជាតិគ្រប់គ្រងហើយថ្នាក់អនុបណ្ឌិតក៏នៅចប់នៅនឹងដែរចឹងឆ្នាំ98ដល់2002ចប់ថ្នាក់បរិញ្ញាបត្រផ្នែកទីផ្សារហើយនៅឆ្នាំ2011 12ខ្ញុំបាទរៀនបន្តផ្នែកអនុបណ្ឌិតផ្នែកគ្រប់គ្រងអាជីវកម្មបាទខ្ញុំគិតថាអ្វីដែលលោកញ៉ាបានឆ្លងកាត់ការរៀនសូត្រនៅថ្នាក់អរំសិក្សាគឺនៅត្រូវទៅនឹងអ្វីដែលលោកញ៉ាកំពុងធ្វើខ្ញុំគិតថាអ្វីជាកម្លាំងចិត្តដែលកំពុងធ្វើអាជីវកម្មបច្ចុប្បន្នគឺដោយសារតែឆ្លងកាត់ការរៀនសូត្រនៅផ្នែកគ្រប់គ្រងអាជីវកម្មបាទអរគុណជំរុញទឹកចិត្តណាលោកញ៉ាធ្វើអាជីវកម្មបច្ចុប្បន្នលោកញ៉ាចាប់ផ្ដើមធ្វើអាជីវកម្មបច្ចុប្បន្នតាំងពីឆ្នាំណាបាទបាទអាជីវកម្មរបស់ក្រុមហ៊ុនហួតជាយើងតាមពិតបើបើកជាលក្ខណៈដេប៉ូឬក៏នេះហ្នឹងគឺពីថ្ងៃ1ខែ1ឆ្នាំ2010ហើយចេញជាលក្ខណៈក្រុមហ៊ុននៅថ្ងៃទី6ខែ6ឆ្នាំ2016បាទយើងចាប់ផ្ដើមចុះឈ្មោះជាផ្លូវការមានលក្ខណៈក្រុមហ៊ុនមានរចនាសម្ព័ន្ធក្រុមហ៊ុនអីត្រឹមត្រូវហ្នឹងពីឆ្នាំ2016មកបាទបើទៅជាកតាជំរុញកតាជំរុញដំបងដៃរបស់ដែលរុញឲ្យលោកញ៉ាបានធ្វើអាជីវកម្មបន្តបច្ចុប្បន្ននេះបាទអរគុណទី1ដោយសារតែខ្ញុំឃើញមានទស្សនវិស័យថាប្រទេសកម្ពុជាយើងនឹងតម្រូវការផ្នែកសម្ភារៈសំណង់ខ្លាំងដោយសារតែប្រទេសយើងគឺជាប្រទេសដែលកំពុងអភិវឌ្ឍដូច្នេះវិស័យសម្ភារៈសំណង់គឺជាចលករមួយដែលសម្រាប់អភិវឌ្ឍប្រទេសជាតិហើយចំណុចទី2គឺកត្តាគេហៅថាបទពិសោធន៍ការងាររបស់យើងគឺមានជាមួយនឹងផ្នែកសំណង់ទី3គឺកត្តាចូលចិត្តរបស់យើងថាយើងធ្វើអ្វីដែលយើងចង់ធ្វើហើយយើងធ្វើឲ្យដែលត្រូវជាមួយនឹងសង្គមហើយក៏ដូចជាយើងធ្លាប់មានបទពិសោធន៍ទៀតអញ្ចឹងវាជាគេហៅថាមិនជាការប្របាក់ដោយសារតែគេហៅទំនោរទៅខាងហ្នឹងណាបាទបាទបើទាក់ទងទៅនឹងទំនោរ motivation ដែលលោកណែចង់ធ្វើនេះបើគិតពីកត្តាគ្រួសារវិញមានឪពុកម្ដាយដែលជួយជំរុញឲ្យចង់ធ្វើខាងវិស័យហ្នឹងទេឬក៏អូយ៉ាងម៉េចដែរមុខរបរនេះគឺផ្ដើមពីបាតដៃទៅទេផ្ដើមពីលុយ5000ហើយទី2ហើយយើងมันមានឪពុកម្ដាយឬក៏បងប្អូនជាអ្នករកស៊ីវិស័យសំណង់ទេហើយគាត់ថាយើងមាន passion យើងមានកម្លាំងជំរុញទឹកចិត្តថាយើងមិនអាចក្រទេជាតិនេះគឺត្រូវតែខំធ្វើម៉េចឲ្យខ្លាចជាអ្នកមានហើយយើងមានចិត្តមានមហិច្ឆតាថានឹងចង់ជោគជ័យចង់ឲ្យខ្លាចទៅជាអ្នកមានអញ្ចឹងមានតែឃើញអ្នកមានចាប់ផ្ដើមភាគច្រើនគឺពីកតារ៉ូស៊ីអញ្ចឹងយើងមានតែព្យាយាមក្នុងការចាប់យកមុខរបរចំនួននេះបាទអស្ចារ្យណាស់លោកអ្នកលោកញ៉ានេះកម្រិតនេះគឺជាកម្រិតដែលខ្ញុំត្រូវតែចង់ចាំដែរថាជាតិនេះគឺមិនអាចក្រទេត្រូវតែមានអញ្ចឹងទៅបាទបាទខ្ញុំគិតថានៅសារនេះសាររបស់លោកញ៉ាហូជាគឺជាសារដ៏សំខាន់ដើម្បីជាការជំរុញលឹកចិត្តជំរុញលឹកចិត្តដល់បងប្អូនប្រជាពលរដ្ឋគិតចឹងដែរថាយើងមិនអាចក្របាននេះត្រូវតែមានអ្នកមានបាទនេះគឺជាអ្វីដែលត្រូវតែជំរុញចិត្តយើងចឹងដែរបាទខ្ញុំដែរអានឹងទី1ខ្ញុំគិតថាវា
ទៀមទាគោលដៅតែគោលដៅបងចង់ខ្លាយជាអ្នករាជការឬក៏ជាមន្ត្រីអង្គការមន្ត្រីសង្គមស៊ីវិលឬក៏ជាអ្នកជំនួញអញ្ចឹងបើយើងចង់មានគោលដៅអីច្បាស់លាស់ណាមួយនោះយើងនឹងរៀបចំផែនការហើយអនុវត្តផែនការបន្ទាប់មកយើងសិក្សាថាវាត្រូវជាមួយនឹងគោលដៅយើងអត់ដែលដាក់គោលដៅយ៉ាងធំហើយតើយើងសម្រាប់គោលដៅយើងបានប្រមាណភាគរយហើយខ្ញុំឃើញបងប្អូនប្រជាជនខ្មែរយើងជាពិសេសយុវវ័យគឺកត្តាអ្វីដែលធំអ្វីដែលអស្ចារ្យអ្វីដែលនេះនឹងគឺអត់សូវហ៊ាននេះបាទគឺច្រើនតែ fear ច្រើនតែខ្លាចច្រើនតែរអាច្រើនតែអីចឹងអញ្ចឹងនៅផ្នែកគំនិតចាស់ចាស់នៅស្រុកគេគឺគេលែងមានហើយគឺប្រជាជនគេក៏ដូចជាយុវវ័យគេគឺផ្ដោតជាងគេគឺកត្តាជោគជ័យគឺកត្តាថាអ្វីដែលអ្វីក៏ដោយក៏គេអាចធ្វើទៅបានណាពីព្រោះសម័យនេះគឺជាសម័យបច្ចេកវិទ្យាសម័យប្រកួតប្រជែងសម័យពិភពលោកនៅក្នុងដៃយើងទាំងអស់គ្នាបាទអញ្ចឹងសូមបងប្អូនទាំងអស់ជាពិសេសយុវជនខ្មែរយើងសូមកុំគិតថាវាខ្លះពិបាកខ្លាំងពេកហើយបើពិបាកយើងស្វែងរកគេហៅអ្នកមានបទពិសោធន៍មុនឬក៏វាគ្មិនល្បីៗឬក៏យើងសិក្សាតាមរយៈអ៊ីនធឺណិតឬក៏អនឡាញផ្សេងៗទៅយើងគិតថាការពិបាកហ្នឹងវាមិនធំដូចមុននេះបាទបាទបាទអរគុណខ្ញុំចង់គួរចាប់អារម្មណ៍មែនតើនេះខ្ញុំចង់ថាធម្មតាយើងការកសាងទៅពេលមួយយើងត្រូវតែកំណត់គោលដៅបើកណាយើងកំណត់គោលដៅហើយគោលដៅវាទាញយើងទៅចង់ចង់យើងត្រូវទៅអញ្ចឹងបើសិនយើងគ្មានគោលដៅក៏យើងមិនដឹងជាចង់បានអីដែរអញ្ចឹងប្រសាទលោកញាណមិនមិនគឺថាគោលដៅសំខាន់ណាបាទគោលដៅគឺសំខាន់ណាបើយើងជីវិតមនុស្សនៅពេលដែលយើងអត់គោលដៅប្រៀបធៀបដូចយើងដើរទៅដល់ទីណាទីណីអីគឺអត់ដឹងថាដើរទៅណាចាប់ណាធំឬក៏ណាតូចអីអញ្ចឹងទី1គោលដៅវិទ្យាដូចខ្ញុំគោលដៅខ្ញុំមកដល់អាយុ30ខ្ញុំកំណត់ថាចង់10ឆ្នាំទៀតឲ្យខ្លាយទៅជាក្នុងចំណោមអ្នកមានជាងគេ10អ្នកឬក៏100អ្នកនៅស្រុកខ្មែរអញ្ចឹងណាតែបើយើងធ្វើមិនបានបើយើងសម្រេចតែ 10% នៃគោលដៅរបស់យើងក៏វាប្រសើរជាងយើងដាក់គោលដៅទៅតូចពេកប៉ុន្តែដល់ពេលយើងដាក់គោលដៅ10ឆ្នាំទៀតយើងនឹងទិញត្រឹមឡាន Highlander មួយដល់ពេលស្រាប់បានឬមិនបានអស្ចារ្យវាបានតែត្រឹម Highlander តែបើយើងដាក់គោលដៅទៅគោលដៅនឹងធំហើយពិបាកនឹងយកអញ្ចឹងយើងព្យាយាមរត់គោលដៅយើងព្យាយាមធ្វើតាមគោលដៅដែលធំនឹងហើយបើយើងជោគជ័យថា 10% ពទាថាខ្ញុំមានគោលដៅថា10ឆ្នាំត្រូវបាន10លានអញ្ចឹងបើ10ឆ្នាំរកបានតែ 10% ក៏បាន1លានដែរក៏វាប្រសើរជាងយើងដាក់គោលដៅគឺតិចមែនតើបាទបាទបើចំណែកគិតជាផ្នែកនៃអាជីវកម្មគឺបច្ចុប្បន្នគឺខ្ញុំចាប់យក3ដែលធំធំជាងគេគឺសម្ភារៈសំណង់ហើយបន្ទាប់មកគឺសម្ភារៈលក់ឧបករណ៍សម្ភារៈកីឡាក៏ដូចជាក្លឹបហាត់ប្រាណហើយចំណុចទី3គឺវិស័យ real estate ដែលយើងតែខ្ញុំទើបតែចាប់ផ្ដើមទេបាទអញ្ចឹងអត់ដឹងថាវាត្រូវឬក៏មិនទេខ្ញុំចាប់ផ្ដើមនៅពេលដែលសេដ្ឋកិច្ចហៀងត្រឹងចំពោះដីនេះគឺទើបតែយើងចាប់ផ្ដើមនៅក្នុងឆ្នាំ2020នេះទេបាទណាបន្តមកទី2ឧបករណ៍ហាត់ប្រាណនិងក្លឹបហាត់ប្រាណយើងបាននាំចូលមកហើយបាទតែបញ្ជាក់ពីរឿងកអាជីវកម្មទាក់ទងនឹងគ្រឿងសំណង់ហើយនឹងគ្រឿងកីឡានេះសម្ភារៈកីឡានេះតែបើគិតពីវិសាលភាពលោកញ៉ាសម័យធំប៉ុណ្ណាទូទាំងប្រទេសទៅឬក៏មិនយ៉ាងមិនដែរយើងថាធំក៏ថាបានតែសំខាន់គឺយើងចាប់ទៅវាត្រូវជាមួយនឹងមកឡាញគ្នាវាបាទឧទាហរណ៍ថាសម្ភារៈសំណង់នៅពេលដែលម្ចាស់ផ្ទះគាត់សង់ផ្ទះហើយគាត់អីហើយគាត់ត្រូវការម៉ាស៊ីនរត់ម៉ាស៊ីនហាត់ប្រាណឬក៏ឧបករណ៍ហាត់ប្រាណអីគឺយើងគេហៅអតិជនតែមួយតែមករូលហើយចំណុចទី2គឺយើងធ្វើឲ្យដែរការជួយសង្គមដែលมันប៉ះពាលដល់សិលសង្គមมันប៉ះពាលដល់សុខភាពអញ្ចឹងឧទាហរណ៍គ្រឿងសំណង់ជួយកសាងជំរុញអីចឹងទៅដល់ពេលគ្រឿងឧបករណ៍ហាត់ប្រាណជួយកសាងសុខភាពបាទដល់ចឹងទៅក្រុមហ៊ុនយើងព្យាយាមថាទស្សនវិស័យគឺលក់អ្វីដែលជាល្អល្អសម្រាប់ជាពលរដ្ឋ
អញ្ចឹងអ្វីដែលខូចសុខភាពអ្វីដែលប៉ះពាល់ដល់អ្នកដទៃគឺយើងអត់ធ្វើទេគឺយើងអត់រកទេអញ្ចឹងទស្សនៈវិស័យរបស់ក្រុមហ៊ុនមួយមួយគឺវាខុសគ្នាដែរបាទពិធីបើកពិធីសម្ពោធនៅសាខាថ្មីគឺចែកអំណោយទៅវិញបាទបាទអរគុណអានឹងហើយដែលជាជំរើសមួយថ្មីដែលជាការដែលក្រុមហ៊ុនហួតជាបានអនុវត្តមែនតើលើកទី1គឺយើងធ្វើបានជាង20សាខាហើយដែលរាល់ការសម្ពោធគឺបែរជាការជប់លៀងផឹកស៊ីអីគឺក្រុមហ៊ុនជួយទៅផ្នែកកន្លែងខ្លះជួយសហការជាមួយនឹងជាងកន្លែងខ្លះទៀតអាចសហការជាមួយនឹងសិស្សសាលាឬក៏ជួយគ្រប់គងដល់សិស្សសាលាក៏ដូចជាសម្ភារៈកីឡាសម្ភារៈសិក្សាហើយចំណុចទី3តាមបណ្ដាខេត្តណាដែលគាត់មានការខ្វះខាតអីគឺយើងជួយតម្រូវទៅតាមធ្វើបន់ហ្នឹងគឺតម្រូវទៅតាមកលក្ខណៈរបស់គេដែរថាតំបន់ហ្នឹងគេត្រូវការអីតំបន់ហ្នឹងគេត្រូវការអីហើយយើងធ្វើឲ្យសប្បាយចិត្តអញ្ចឹងទៅអ្វីដែលសប្បាយចិត្តអ្វីដែលយើងរស់ស៊ីមួយសង្គមយើងជួយសង្គមទៅគឺគិតថាវាល្អអរគុណលោកលោកញ៉ារូបភាពណែរូបភាពជួយសង្គមដូចជាក្នុងរូបភាពពីសប្បុរសធម៌ផ្សេងផ្សេងក្រុមមកលោកញ៉ាបានធ្វើមិនខ្លះយើងបានកំណត់ថាយកប្រាក់ចំណេញ 2% ទៅជួយសង្គមហើយខ្ញុំគិតថាក្នុងមួយខែមួយខែឬក៏ក្នុងមួយឆ្នាំឆ្នាំនេះគឺយើងតែងតែគៀងគរក៏ដូចជាធ្វើជាគំរូឬក៏ក្រុមហ៊ុនគំរូមួយដែលថាធ្វើម៉េចគឺឲ្យមានការផ្សព្វផ្សាយទៅដល់បណ្ដាក្រុមហ៊ុនមួយចំនួនទៀតដែលវិនិយោគឬក៏រកស៊ីនៅក្នុងប្រទេសកម្ពុជាយើងនឹងគឺឲ្យគាត់បានចំណូលមកចេះធ្វើបុណ្យធ្វើទានទៅតាមដែលពុទ្ធសាសនារបស់យើងណាជាក់ស្ដែងដូចជាការខែ12យើងបានជួយទៅពុនធៈបុកជួយទៅមន្ទីរពេទ្យកាលម៉ែតចំនួន5,000 ដុល្លារផងដែរហើយបន្ទាប់មកយើងក៏ជួយខែមួយនេះក៏យើងបានជួយទៅមន្ទីរពេទ្យអង្គរបាទខេត្តសៀមរាបនឹងតាមព្រះអង្គគូបាទគូម៉ាងកូតាមព្រះអង្គគូសុភាពចំនួន2,500ដុល្លារហើយខែ2នេះនៅថ្ងៃក្តីនៃសាលានេះយើងនឹងកំពុងតែរៀបចំកម្មវិធីមួយដែលហៅកម្មវិធីមនុស្សធម៌របស់ក្រុមហ៊ុនហួតជាប្រហែលជាអាចទៅគុណធៈបុផាម្ដងទៀតនៅក្នុងខែ2អញ្ចឹងរៀងរាល់ខែគឺក្រុមហ៊ុនយើងធ្វើតាមមិនបានច្រើនតិចឬក៏ច្រើនតែយើងធ្វើតែងតែជាប្រចាំខែបាទបាទបងជ័យប្រឹងទស្សនៈទានមកលោកញ៉ាក្នុងឋានៈជាអ្នកជំនួយដល់លោកបីម្នាក់លោកញ៉ាដែលមានក្តីសម័យថាបងជ័យប្រឹងទិដ្ឋភាពសង្គមជាទៅលោកញ៉ាមានក្តីសម័យថាតើចង់ឃើញប្រជាពលរដ្ឋខ្មែរពុតចេះធ្វើជំនួយយ៉ាងម៉េចគាត់ចូលរួមធ្វើជំនួយយ៉ាងម៉េចដើម្បីជាការជំរុញអមុនសេដ្ឋកិច្ចខ្មែរគាត់ជាការសម័យរបស់លោកញ៉ាថតឡើងបាទអរគុណសំណួរនេះគឺមានន័យល្អហើយអ្នកសាព័ត៌មានផ្សេងទៀតគឺអត់ដែលបានសួរនាំទេបាទតែចំនួននេះគឺនៅប្រទេសអាមេរិកឬក៏ប្រទេសលោកខាងលិចគឺគេធ្វើច្រើនបាទយើងជាក់ស្ដែងមើលBill Gates មហាសេដ្ឋីលើពិភពលោកគាត់បានជួយ100លានដុល្លារទៅឲ្យកាន់មូនិធិដែលគេហៅថាការពារជំងឺកូវីដ-19ប្រភេទថ្មីហ្នឹងបាទអញ្ចឹងយើងគិតថាសុខគេគឺគេរស់ស៊ីគឺគេមិនដោតទៅលើតែជួយទៅលើពូជពងឬក៏ទៅលើតកូលរបស់គេទៅលើកូនចៅរបស់គេទេគឺគេរស់ស៊ីគឺដើម្បីសង្គមពីព្រោះគេរកជាមួយនឹងសង្គមហើយយើងឃើញ Bill Gates ចំណាយទុនអាចថាសឹងតែមូលនិធិរបស់គាត់នឹងសឹងតែរាប់ពាន់លានដុល្លារហើយដែលគាត់ធ្វើការងារមនុស្សធម៌ទៅនឹងនេះហើយក៏ដូចសំបីតែជនជាតិចិនមហាសេដ្ឋីជេកម៉ាក៏គាត់បានបរិច្ចាគលុយជាច្រើនរយលានដុល្លារទៅកាន់សង្គមអញ្ចឹងខ្ញុំសូមផ្ដាំទៅបងប្អូនខ្មែរយើងជាពិសេសអ្នកដែលមានលុយរាប់សិបលានឡើងរាប់រយលានឡើងហ្នឹងគឺជួយគ្នាក្នុងការស្ថាបនាកសាងប្រទេសជាតិគុំថាពឹងផ្អែកតែរដ្ឋាភិបាលមួយទៀតដល់តែវិស័យឯកជននឹងសរសួរគ្នាជួយគ្នាដើម្បីឲ្យកសាងធនធានមនុស្សឲ្យបានល្អល្អនៅក្នុងសង្គមខ្មែរយើងហើយ next generation គឺយុវជនបន្តទៀតនឹងគឺជំនាន់ក្រោយទៀតគាត់នឹងខ្លាយទៅជាទំពាំងដ៏ល្អខ្លាយទៅជាធនធានមនុស្សដ៏សម្បូរបែបនៅពេលដែលយើងជាអភិជនជាអ្នក
thu thiên nó cứ dùng che thôi cầm lưu là o hay đôi chỉ mới nâng mà thấy đại nội lực hộp lục đại cái phía trên cứ cái đầu ban cứ cái bò đi chạ từ sừng côn từ cha để thi sừng tài hạ sập phía rồi sàn sập phía rồi có chặt sập phía rồi á mà dùng khơi nhà mà hà thấy nội lực hộp lục chỉ chờ đại thừa hai cái nhóm này vậy nấy cứ nhóm quản là chẳng kiêng co ta xong mọi bóng ôn chui mà nẹn tị nẹn tị ở tiệc trong hôn nhóm khi mình thông mấy thế bàn tay nhưng mình tập chặt chuối tập chặt nhưng thông chiên trong hôn tiệc chẳng chỉ ca bài chặt bỏ hàng trong hôn dương đá là bàn vừa ca nghe sống cung còn lòng mà này bà sống sống con sao sao nhà mà khi tập chặt vào lộ nhà mà tên tại bàn này chịp sẽ cứ cầm nót cho cô ca thời lúc phải trong đường pi rồi đồng bài chỗ sống cung chỉ ca để bỏng thông thế chỉ ca chỗ luôn trong đại chuyện sẽ đây mà tên khi thà này đồng bay chui sừng cung bán tôi chui cái này sẵn phải chui chỗ này hết chui sừng cung tiền bạc hay một tiếp trong bảo rằng này phát sa đó chúng sống phải phát sa cổ lên tới phát sa đó chỉ ti cái rộp thay thay ấy mấy bạn nhóm ơi tầm lại chẳng của lộ nhà thà đồng bay ở tầm tiền lõ tôi là dương chi nè môn môn nước chui số chui thay chui tầm tiền bạc hay là dương nè miền thôn thiên dương cứ ta gai bạc bộ này dùng cơ ta cất bộ cô thật luôn ai mẹ biết anh nâng nhưng cơ ta cả bị bọt bởi tế hướng cơ ai nâng bảo bạc đại ta bảo vì sai ai cái chuyện bảo sự thay bảo millennia nâng nâng bởi tế cam chi dương rồi có billionia nâng chui cứ đưa chì mình bảo bạc nâng cả bị bọt bởi tế cam chi dương đấy bảo chúng là dây chúng ta sẵn kết một chú rung thức mình tập ổn được chúng khơi là bởi điểm sẽ bảo những chắc tùm dương khá là khơi mấy khám ảo bởi tầm bơ ạ sẽ là thó tôi bật tổ thám và tầm bèng đánh chăng cơ tầm mạch đấy khi ông tha vì ai thay dương bắt đầu tầm bèng mình chứ này là chung cả các bạn đã tầm bèng đầy bình chăng có đôi xa ta là say nếu mà bán mơ cái này là xù chứ bạn đã miên bắt xa đưa lộn nhà thà dương chi anh anh dây chóng thay dương chi chụp đoàn chạy chụp đoàn bạch bắn dương cô được phư dàng na mũi chìa cron chăng chìa anh anh chìa cọp khăn chìa ấy với được chui bùn chì rung thầm ấy ở tầm bèng thế nào nâng chui bị xe trên kế cứ thôn thiên mà nếu hay tí bí cứ cả bắt đầu là cả từ ai dục chân trên nón cao ấy ủ tí bờ bóng bóng là quạt miền đầy thì thông thông mấy nâng cũng tốc trao chúa là ai cái này bù con lô từ ai cái này hồ xì cái nông crom hồ xì cái nông crom hôn nơi cái nông bản đa thêm bỏ kê tới nhóm kết hạ ở lâu ủ tí ta đầy nơi cọc vậy rồi còn đầy nơi nên khởi nhà lộc của nhà quật phù lô chùa lo kê tới chẳng nhưng cái ta dương miền một bò từng ọc nè ta bật tục cháo cứ dương kha từng ọc nè mà hai côn cơm ai đã quật cây cỏ đã quật mẹ cả quật miền đầy to luôn đó cứ quật mẹ cả nâng bạc business hay chẳng miền tại bom ôn chiếm sai chị chôn từng ót đại nước nông bờ tây cam chỉ dương chui chui cái nước nông cà co sang bờ tây chiết nằm ở đồng mòn đồng ốc này phòng đài kiểm soát cái lô nhân kiểm soát như mình chậm bay từ rồng chậm từ thà và là ba ba đừng chui chui vì sai anh chôn thời chui đá bàn ở dương ạt đừng đi chìm ran lớn nhưng sông con sai lô nhà đặc biệt tôi sẽ nạp tiền phục vụ hay kiểm soát sai rồi small nước tư thì nước chỉ cà phê của trong tham ấy mà nước thật khăng ngày mỗi tôi sẽ nạp chạy mỗi cứ khăng như này cho nên bạn sẽ kiếm chiếc khiêm thao tờ tờ sai cả phần nhiệm thao tờ lợi đồng lịch chẳng là quan môn nhưng này phần chọc cả cái sân tân yên bởi dưới trước mặt xung lợi đồng lịch này xung đầy khăn khăn và lộ nhà thì mới nhận phần chọc thì mỗi lộ nhà ta chia đến khi thăm bằng ai cỏ vào nước thao tờ khai trên miền và nó chia sẽ đầy khăn mỗi đầy tiêu tiêu ho đó là bóng ôn chia vào dưới chia vào sách các nông sản tốt dịu chuẩn đầy chia sản tốt tầm bèn sản đập sản xây xây cái bụng được chui sân công rồi ngay đấy và nó chia ra xây dòng món này thì cái bụng được chui dịu chuẩn rồi ngay và cả càng như và cả đại dịu cắm hay ban dược prạch chân này phía rồi được chui sân công thiết được bây giờ chia sẻ đây một tên hay mỗi tiết cứ tầm bay chụp vật dương miền ca nghe đi chụp ran chia sẻ đấy thật là mình cố đào chụp bạn cố đào chụp bác hay thống căn là lò căn là thống căn là lò hay hay tàu hiên mà mình tàu mình tàu khai tàu của hiên bán khai hàn chứ nè bạn nhưng cực chứ hiên bán cứ khai hàn chứ nè bạn lò mình tên bởi dương mình hiên nó hay thơ mạch bán hay bởi dương mình khai hàn nó hay thơ mạch chứ nè kì bạn nít cứ chìa xâm đầy biết bệnh đó và sai được khiêm xâm sở bản thân môn nhưng mà chọn cách sân hay đến lộn nhắm đây và thay thì bạn bạn chỉ trong cái đó cứ xong này thì xong thì tôi chẳng vô thà bất thế mà dương của tại dương luôn kia chỉ thô lông muối thằng vì sai ai cái chân còn đôi chỉ vì sai rót happy bar dương dục dục kia làm bởi cỏ sang bất thế cầm chỉ muối ở chỗ từ mộc lươn
ថាតាមតាន់ឬក៏លឿនជាងប្រទេសជិតខាងហើយទី2គឺយើងត្រូវតែកសាងនៅគេហៅថាធនធានមនុស្សហើយលុបបំបត្តិជាពិសេសគឺវិស័យគេហៅគ្រឿងញៀនបាទខ្ញុំឃើញពិតជាកើតឡើងច្រើនមែនអញ្ចឹងសូមរដ្ឋាភិបាលក៏ដូចជាសមាគមជួយទប់ស្កាត់គ្រឿងញៀននឹងឲ្យបានខ្លាំងមែនទែនបាទហើយខ្ញុំគិតថាវាខ្លាំងជាងគ្រោះថ្នាក់ចរាចរណ៍ទៀតនៅក្នុងវិបត្តិគ្រោះថ្នាក់ដ៏ធំធំតែពីនេះហើយចំណុចទី3សូមឲ្យបងប្អូនជាពលរដ្ឋគ្រប់ច្បាប់ទាំងអស់គ្នាដើម្បីយើងកសាងប្រទេសមួយរីកចម្រើនទៅបានដល់តែយើងមានប្រជាពលរដ្ឋល្អមានការគិតល្អហើយយើងគ្រប់ច្បាប់ទាំងអស់គ្នាទៅនៅប្រទេសយើងនឹងល្អទាំងអស់គ្នាបាទបាទសូមកោតសរសើរលោកអ្នកដែលបានផ្ដល់ជាមតិដល់ប្រសាជួយជាអរសាសដល់ប្រជាពលរដ្ឋយើងក្នុងការចូលរួមគ្រប់ច្បាប់នៅក្នុងកម្មជាតិមុនបញ្ចប់នេះជាបាទសូមជូនពរលោកអ្នកឲ្យនៅធ្វើអាជីវកម្មក្នុងវិស័យសំណង់សម្ភារៈកីឡាហើយនៅការធ្វើអាជីវកម្មនៅក្នុងវិស័យអចលនទ្រព្យបានកាន់តែជោគជ័យនៅជំនាញទៀតសូមជូនសូមអរគុណបាទមាននិមន្តក្បែរខ្លួនលែងបារម្ភពីបញ្ហាជំងឺផ្សេងផ្សេងមានដូចជា stress ធុញថប់ផ្តាសាយ allergy ខ្ញុំចូលចិត្ត imbus